ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសន្តាប់ដែលមានចំណងជើងថាចាប់ផ្ដើមសាងសង់ស្ពានថ្មថ្មីឆ្លងស្ទឹងសង្កែហើយដោយយកលំនាំតាមស្ពានចាស់ចា៎មុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹង Like និង Share ម្នាក់មួយផងដើម្បីទទួលបានអត្ថបទថ្មីថ្មីបន្ថែមទៀតចា៎ខេត្តបាត់ដំបងនាព្រឹកថ្ងៃទី12ខែមករាឆ្នាំ2020រដ្ឋបាលខេត្តបាត់ដំបងបានរៀបចំវិធីក្រុងវេលីនិងបញ្ចុះធម្មសិលាសាងសង់ស្ពានថ្មីឆ្លងស្ទឹងសង្កែខេត្តបាត់ដំបងដោយមានការអញ្ជើញចូលរួមពីអនុអធិបតីលោកខាន់ម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការដឹកជញ្ជូនលោកអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តលោកខួនរតនាអធិបាលនៃគណៈអភិបាលខេត្តបាត់ដំបងព្រមទាំងលោកជំទាវសមាជិកក្រុមប្រឹក្សាទាំងអស់លោកស្រីជាសប្បុរសជនថ្នាក់ដឹកនាំខេត្តមន្ទីរអង្គភាពជុំវិញខេត្តបានមកចូលរួមចា៎លោកខាន់ម៉ាណេបានបញ្ជាក់ថាស្ពានថ្មថ្មីដែលបានធ្វើពីក្រុងពលីឱកាសនេះមានប្រវែងបណ្ដោយ100ម៉ែត្រនិងទទឹង8ម៉ែត្រជាប្រភេទបេតុងដែលយកលំនាំដើមតាមស្ពានថ្មចាស់និងសាងសង់ទៅប៉ែកខាងត្បូងប៉ែកខាងលើក្លៀតពីស្ពានថ្មចាស់6ម៉ែត្រដែលមានទីតាំងស្ថិតនៅភូមិកម្មកសង្កាត់ស្វាយប៉ោក្រុងនិងខេត្តបាត់ដំបងចា៎លោកខួនរតនាអភិបាលខេត្តបានថ្លែងថាដោយពិនិត្យឃើញពីការលំបាកក្នុងការធ្វើដំណើរនឹងការកកស្ទះចរាចរណ៍ជាពិសេសនៅពេលដែលមានវិធីបន់ផ្សេងផ្សេងនៅក្នុងក្រុងបាត់ដំបងទើបសម្ដេចក្រឡាហោមសខេងអបនាយករដ្ឋមន្ត្រីនៃរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមប្រឹក្សាការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តបាត់ដំបងបានគៀងចាប់គៀបកងសប្បុរសជនដើម្បីចូលរួមសាងសង់ស្ពានបេតុងថ្មីឆ្លងកាត់ស្ទឹងសង្កែនៅក្បែរស្ពានថ្មចាស់នេះដែលការសាងសង់នេះចំណាយថវិកាពីការចូលរួមរបស់សប្បុរសជនចា៎លោកអភិបាលខេត្តបាត់ដំបងបន្តថាកន្លងមកអាជ្ញាធរខេត្តក៏មានជំហរក្នុងការអភិរក្សស្ពានថ្មចាស់ដែលជាស្ពានបុរាណមួយនេះឲ្យនៅគង់វង្សនិងមានការសំណូមពរពីបងប្អូនប្រជាពលរដ្ឋជាពិសេសអ្នកខេត្តបាត់ដំបងនៅតាមបណ្ដាញសង្គមឲ្យមានការជួសជុលនិងអភិរក្សស្ពានថ្មចាស់ដែលមានអាយុជាង100ឆ្នាំនោះនិងឲ្យមានការសាងសង់ស្ពានថ្មថ្មីនៅក្បែរនោះព្រមទាំងយកលំនាំដើមតាមស្ពានថ្មចាស់ចាអ្នកណាចាតាមអ្នកកិច្ចការទេសដែលបានឲ្យដឹងថាសាងសង់ស្ពានថ្មថ្មីនៅប៉ែកខាងត្បូងប៉ែកខាងលើក្បែរស្ពានថ្មចាស់គឺអាចជួយជំនាញកម្លាំងទឹកឬសម្រាមផ្សេងៗក្នុងពេលមានទឹកជំនន់ស្ទឹងសង្កែហក់ឡើងខ្លាំងដោយសារតែស្ពានថ្មចាស់ពិតជាមានសភាពទ្រុឌទ្រោមខ្លាំងម្យ៉ាងវិញទៀតដើម្បីជួយបញ្ជៀសការកកស្ទះចរាចរណ៍នៅក្នុងពេលមានវិធីបន់ផ្សេងៗទៀតផងដែរចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនអត្ថបទបញ្ចុះខណ្ឌសេមាសាងសង់ស្ពានចានៅខេត្តបាត់ដំបងចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅពុកម៉ែបងប្អូនហើយក៏សូមអភ័យទោសនៅរាល់ការសម្អាងរបស់លោកខ្ញុំក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និង Like និង Share សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា